ចឹងទាំងអស់ហ្មងបានអត់អីទេម៉េចថែបាញ់ទីម្សាទៀតអូយទៅជារឿងឡើងជាងមុនមានបោកមកវិញស្អាតល្អមានតាអ្នកដែលបញ្ហាចន្ទីអញ្ចឹងហើយចន្ទីដល់ពេលគ្រប់ថ្លៃចាប់ដើមអូដើមនោះដូចចង់ទៅហ្មងនោះបោកអានោះដល់ពេលអត់លុងរបកដល់អានោះមិនឡប់តាពីនេះទៅហើយនេះអានេះមិនយើងកាត់ចោលរបៀបដូចនេះគ្រូតាមហែកខាងមើលគ្រូក៏មើលឆ្នាំទៅតែងឆ្លាស់មិនទីស្ដុកទេតែវាមិនបានមានន័យថាវាងាប់មកជាហៀងណាប្រព័ន្ធឫសខាងហ្នឹងគឺងាប់ដែរបញ្ហាដូចគ្នាដាច់ខ្វាយបងអើយដាំប៉ុណ្ណេះ8ឆ្នាំបងណានេះ5 5បាទចូលបើវាផ្លែឆ្នាំនេះ6 6អាកន្លងមកនេះទី5ផ្លែលើកទីលែងឆ្នាំទី5បាទសាច់គេស្អាតទេបាទអាមិញខ្ញុំកេះទេសាច់ឡើងខ្ទឹះដូចមនុស្សកាត់គេហៅកាត់ជួមបាទខ្ទឹះអុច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 តាមសាច់ឈ្ងឺនេះវាអត់ឈូសផ្លឹកបាទគឺតែយើងថែទៅវាអាចបានផ្លែតែអត់ឈូសហ្នឹងឬក៏មិនព្រោះតាមអត់ទេអត់ទេមិនចឹងទេអត់មានរឿងចង់ទេបានខ្លះយើងមានកម្លាំងធ្វើបានខ្លះតែបផ្លែខ្លាំងគឺប្របាក់បន្តិចព្រោះដោយសារវាបាក់កម្លាំងពេកប៉ុន្តែឥឡូវនេះយើងខែ7យើងកែកុនបានតែបងពេលវេលាឲ្យវាលាស់ត្រួយទៅមួយជើងពីរជើងទៅលែងអីហើយវាកម្លាំងវិញបាទវាបានកម្លាំងវិញហើយសំខាន់លើស្លឹកលើត្រួយជំនាន់ថ្មីទៅមើលនោះអាពុំជួរនោះមើលយ៉ាងនេះ